ราวให้กุ้งกัดเป๊กยังซ้อมยังไงสอป้าประทับสลังใช่ไหมคะแม่เอายังปรีดยังจังให้จับเสือกับนัดหันแก่มาเอามินกลก็มินตมเงินมาเอามันดังฮะนายจุ๊บแบบจุดยังจะนมติดเต้ยนี่กอมตั้งนะจ๊ะโอ้ยยังเห็นเต้ยนึกน้องเปรย์นี่ให้ดิคลายนี่กอมจอมตึ๊บตึ๊บมาตึ๊บตึ๊บเกย์มินแพทปลอกแพทใส่ให้นี่ไอ้เกิดมือยึดโจกันได้โอ้เมนมามาแทงจุงเตอร์เมาเฮ้ยนายให้ไอ้จังจุนยันบานาเตี้ยจะช่วยจังกลายเหรอเฮ้ยฮะนี่เหรอไอ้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 ก็มาจองก็ให้พี่นาแกนึงแต่เมื่อหมกมาชกูดก็มาจ้ะเมนมันดดนะให้กับคลายยัยจ้อชกูดอันนั้นแกมันให้ถ้าขมาวแต่แกให้ถ้าสะสอบฮะให้สะสอบนั้นมันขมาวชับไอ้ไม่ใช่อ่ะไอ้ตึกนมให้แต่นาแกนมขยมอะไรแต่คลายขมาวนมดาข้าวบาดไอ้ไอ้เม็ดมันจับปรังชกวนมันนึกฮะเมลันคงตะเนอนะนี่ฮะปีๆกับกับจับปรังไม่ตวนจับปรังไม่กัดตอนตะปรับครูខ្ញុំហ៊ានទៅតែខ្លាចខ្លាចអីខ្លាចដេកមើលមើលថាចុះពួកឯងបានទៅអត់ដូចជាលាណាអញ្ចឹងក៏កដោនិយាយដែរណែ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 ឯងមានដឹងថាអ្នកសាំសំមិញហ្នឹងជាអ្នកណាដែរហើយគាត់ឈ្មោះអីអូឮគេថាគាត់ដាក់ឈ្មោះដូនតែរឿងនៅសាលាផ្សេងទេហើយមានដឹងរឿងអីទៀតអត់រឿងអីផ្សេងទៀតខ្ញុំមិនដឹងទេបើសម្លែងចោលហ្នឹងទៅសួរមកដូនទៅអូតោះយកសិបាយអេមកឡើងគុំនេះតាន់ហើយខ្ញុំជួយដំឡូងស្រលតាញ៉ាំជុំគ្នាអត់ចេះទិញខ្លួនឯងទេនឹងទិញនរណាផងតបលុចចាប់ភួយម៉ាតមីនីម៉ាតប្រាប់គេទៅថាខ្ញុំទិញនំដំឡូងស្រួយសូឡាតាក្រៅពីនំដំឡូងស្រួយសូឡាតាខ្ញុំមិនទិញទេចឹងហ៎អឹមឡើងគុំនេះច្រើនហើយញ៉ាំនំសិននំស្រួយដំឡូងសូឡាតាមានពីររសជាតិដូចជារសជាតិស្រ័យសមុទ្រនិងរសជាតិភីសារសជាតិស្រ័យសមុទ្រក៏ឆ្ងាញ់រសជាតិភីសាក៏ឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិនំស្រួយដំឡូងសូឡាតាគឺជាប្រភេទនំប្រៃធ្វើចេញពីដំឡូងមានរសជាតិឈ្ងុយឆ្ងាញ់ផលិតឡើងពីវត្ថុធាតុដើមដែលមានគុណភាពខ្ពស់ស្របតាមបទដ្ឋានចំណីអាហាររបស់ប្រទេសឥណ្ឌូនេស៊ីនិងជាប្រភេទអាហារហាឡាលនំស្រួយដំឡូងសូឡាតាក្នុងមួយកែវមាន6ប្រអប់ក្នុងមួយប្រអប់មាន20កញ្ចប់ក្នុងមួយកញ្ចប់នេះតែ500រៀលមានច្រើនប្រទេសណាតែមិននំស្រួយដំឡូងសូឡាតាពិតជាស្រួយឆ្ងាញ់មែនទែនសម្រាប់អាជីវករចង់កម្មង់នំស្រួយដំឡូងសូឡាតាបំណងលរាយសុំតាក់ទងតាមលេខទូរស័ព្ទអេអ្នកគ្រូហៅចូលរៀនអូតោះតោះយើកាកាកាតោះកូនកូនយកសុផាយកណាត់វិជីចេញមកចាអ្នកគ្រូមកឥឡូវ680ចាញ់នឹង12កូនកូនណា
ក្រៅចំបៃមានតែខ្មៅបានអ្នកគ្រូឃើញច្បាស់កន្លែងហ្នឹងឯងនេះទៀតទៀតទៀតហឹហៃតើណាបងអីមិនឃើញអង្គុយហ្នឹងឯងមានអីឃើញទៀតបើទៅអង្គុយຕົកអ្នកគ្រូឯហ្នឹងបាញ់ធៀងកុំព្រោះតែដឹងចាក់មើលទៀតអត់នៅក្នុងនឹងទេនៅក្រៅនឹងចោះក៏ខ្ញុំមកចូលក្នុងម្ដងទៅមើលលោកបាញ់ទៀតអត់យើងរៀនមិនទៅបើខ្មោចលងអញ្ចឹងអ្នកគ្រូរកខ្មោចណាសុំចាយប្រងសុំចាយអាញ៉ាអីខ្ញុំតាអូអូយាយយាយកូនសោះខ្ញុំតែលោកគ្រូមកទៅដូចខ្លាចខ្មោចញ៉ាណាហើយសុខសប្បាយដែរកូនសុខអីទេអ្នកគ្រូនៅពីអ្នកខ្មៅមកយកបើអើយស្រែកអីយើងគួយខ្លាចណាស់ទៅអីគួយខ្លាចជាខ្មៅទៀតអ្នកគ្រូគ្រូខ្មោចនឹងបកែអត់បកែបងមិនបកែយកមិនយកឡើយគ្រូខ្មោចនេះតែចាំខ្មោចដល់ជប៉ុនបារាំងចិនថៃឡែនបាងកកនិយាយទៅទៅដល់ណាក៏ចាប់បានដែរមិនដែរអូយបានតអួតទៅដល់កុំទាន់មកនាយគ្រូអូយឥឡូវចាប់មកចាប់ស្អីបើមិនឃើញខ្មោចផងមានតែចាប់នាងយាយដាក់អមបាត់មាត់បាត់មាត់ចាក់ទូខ្មែរទៅលោកគ្រូថ្ងៃនេះវាមិនបង្ហាញខ្លួនទេតិចវាខ្លាចបារមីលោកគ្រូឯងទៅខ្ញុំមានវិធីអ្នកគ្រូវិធីអីកូនប្រាប់មកយើងងាត់គ្នាចេញទៅណាឲ្យបងយាយនៅតែឯងអាចទេអូយម៉ែស្គួតអីនៅខ្លួនឯងទៅខ្ញុំនិយាយលេងហ្នឹងណាឲ្យលោកគ្រូខ្មោចនៅតែឯងអាច
ខ្លាចអត់អូចេញមកយើងអាចធ្វើយ៉ាងម៉េចហើយខ្ញុំឆក់ធ្វើឲ្យបងខ្ញុំខ្លាចខូចអនាគតខ្លាចខូចអនាគតក៏ប៉ុន្តែអនាគតឯងត្រូវបំផ្លាញដូចហើយនៅទេបងខ្ញុំអាចបកក្រោយវិញបានបកក្រោយឯងគិតថាបកក្រោយបានដែរព្រោះឯងបានដឹងរឿងយើងច្រើនណាស់ចូលក្នុងសបុកយើងហើយមិនងាយបកក្រោយវិញបានទេបងជួយខ្ញុំបងជួយខ្ញុំបងពូអស់ហ្នឹងខ្ញុំស្គាល់អ្នកគ្រូចាំខ្ញុំក៏ប្រដឹងបលីឲ្យចាប់អូយឯងគូអាណិតណែបើអត់កន្លែងនៅទៅនៅផ្ទះខ្ញុំទៅបាទអូយខ្ញុំថាលេងដែរអឺចាំបងឯងទៅចាប់ជឿទៅណាឈប់មកលងពួកខ្ញុំចង់រៀនបងក៏ចង់រៀនដែរ